អរបីបានយើងសុខសប្បាយចិត្តតែអារម្មណ៍របស់យើងវាអាចពាក់ព័ន្ធជាមួយនឹងសារពាងកាយខ្លួនយើងរហូតដែលវាជាសាអាចមើលឃើញមកគេមើលទៅគឺមានអរម៉ូនមួយចំនួននៅក្នុងខ្លួនប្រាណយើងដែលជួយឲ្យយើងមានអារម្មណ៍ល្អហើយការដែលបង្កើតឲ្យមានសាធិនឹងការតច្រើនជាងមុនក៏វាធ្វើឲ្យអារម្មណ៍យើងប្រែប្រួលកាន់តែល្អដែរហើយអរម៉ូនទាំងអស់នោះគឺជាអ្វីអរម៉ូនទាំងអស់នោះគឺមាន4ហើយ4ហ្នឹងដែលគេហៅថា Happy Hormone ឬក៏អរម៉ូនដែលធ្វើឲ្យយើងមានអារម្មណ៍ល្អហើយអរម៉ូនទី1ដែលគេហៅថា Endorphin Endorphin គឺជាសារធាតុមួយដែលបង្កើតនៅក្នុងខ្លួនយើងពេលដែលយើងទឹមហាត់ប្រាណហើយពេលដែលយើងទឹមធ្វើអ្វីមួយដែលថាបែកញើសស្រួលក្នុងការបង្កើត endorphin ហ្នឹងវាដំណើរឲ្យយើងធ្វើចលនាកាន់តែច្រានចឹងមានហៅថាក្នុងមួយថ្ងៃមួយថ្ងៃតែយើងធ្វើចលនាច្រើនអត់បើយើងអង្គុយតែមួយកន្លែងរហូតក៏វាអាចប៉ះពាល់នឹងអារម្មណ៍របស់យើងដែរព្រោះថាដោយសារអ្វី endorphin អាចបានបញ្ចេញក្នុងបកកែតឡើងក្នុងខ្លួនយើងដែលអាចមានចលនាគ្រប់គ្រាន់អញ្ចឹងបានយើងមើលឃើញពេលខ្លះគេថាពេលដែលយើងបែកញើសស្រួលទឹមហាត់ប្រាណហើយចឹងទៅក៏ធ្វើឲ្យយើងមានអារម្មណ៍ល្អអាហ្នឹងឯងគឺ endorphin សារធាតុទី2គឺជាវីម៉ូដខែតាសេរ៉ូតូនីនការងាររបស់សេរ៉ូតូនីនហ្នឹងគឺដើម្បីធ្វើឲ្យអារម្មណ៍យើងវិធេឬក៏ធុស្រាជាងមុនវាជាសារធាតុមួយដែល indicate តាម well being របស់យើងគឺថាពេលហ្នឹងយើងមានភាពសុខស្រួលតិចតួងពី basic need របស់យើងដំណើរការសម្ញរបស់យើងហ្នឹងហើយតើត້ອງដំណើរការសម្ញហ្នឹងគឺយើងគេងគ្រប់គ្រាន់អត់យើងផឹកទឹកគ្រប់គ្រាន់អត់ ហើយយើងញ៉ាំអីគ្រប់គ្រាន់អត់ហើយអ្វីដែលយើងញ៉ាំហ្នឹងគឺជាអ្វីដែលបំពេញនៅតម្រូវការនៃសារធាតុដែលខ្លួនប្រាណយើងត្រូវការអត់ហើយទាំងនោះគឺជាអ្វីដែលសំខាន់មែនតើថាយើងអត់គួរមើលរំលងការដែលយើងបំពេញនៅតម្រូវការទាំងអស់ហ្នឹងគឺថាវាអាចជួយយើងឲ្យបង្កើតនូវសុរដ្ឋនិនកាន់តែល្អហើយជាញឹកញាប់មែនតើគឺថាយើងមើលរំលងនៅអាសាមញ្ញសាមញ្ញទាំងអស់ហ្នឹងពេលខ្លះយើងផ្ដោតទៅលើតើអ្វីដែលធំធំដោយថាភាពជោគជ័យលើនេះលើនោះអីចឹងឬក៏ចង់បានធ្វើអ្វីមួយដែលធំធំ ដែលមើលរំលងនៅតម្រូវការសម្ញាញ់ទាំងអស់នោះអញ្ចឹងយើងចាប់ផ្ដើមមើលហ្នឹងឡើងវិញទៅក៏វាបង្កើតនៅសារទានីមធ្វើឲ្យយើងមានអារម្មណ៍កាន់តែល្អដែរទី3គេហៅថាដូប៉ាមីនដូប៉ាមីនហ្នឹងគឺជាសារធាតុមួយដែលយើងបានមកពេលដែលយើងធ្វើឲ្យខ្លួនឯងសប្បាយហើយឲ្យខ្លួនឯងយើងធ្វើហើយយើងចង់ធ្វើម្ដងទៀតយើងចង់ធ្វើវាទៀតឬក៏យើងចង់បានបន្តថែមទៀតហើយនេះគឺជាអារម្មណ៍មួយដែលថាយើងបត់យើងនិយាយនៅកន្លែងធ្វើការអញ្ចឹងណាពេលដែលយើងមាន Task to do list ហិចឹងយើងថាមានអ្វីដែលធ្វើធ្វើច្រើនមែនតើ យើងធ្វើហើយមួយអញ្ចឹងទៅយើងចេះចង់ធ្វើមួយទៀតហើយចង់ check off to do list ហ្នឹងអញ្ចឹងទៅអាហ្នឹងវាលក្ខណៈដូចបង្កាត់ជា momentum ហើយ productivity មួយយ៉ាងដែរអញ្ចឹងណាហើយ dopamine គឺជាអ្វីមួយនៅថាពេលយើងបើកទូសັບមកយើងស្ដាប់ចម្រៀងយើងតែងតែថាអឺចង់ស្ដាប់មួយបទទៀតគឺចង់ស្ដាប់បទហ្នឹងម្ដងទៀតហើយពេលដែលយើង scroll មើលទៅទាំង social media អញ្ចឹងក៏បង្កាត់ dopamine ដែរយើងទៅទាំងយើងមើលវីដេអូ TikTok មួយអញ្ចឹងទៅយើងចេះចង់មើលមួយទៀតហើយធ្វើអត់ ហើយនេះក៏អាចជាបញ្ហាដែរតាក់ទងពី dopamine ព្រោះថា dopamine ហ្នឹងក៏អាចធ្វើឲ្យយើងញៀនដែរហើយនេះក៏ជាអ្វីមួយដែរគេយកមកប្រើច្រើនមែនតើនៅក្នុងទីផ្សារឬក៏ប្រកាសអេបអីចឹងគេហ្នឹងមិនធ្វើឲ្យយើងញៀនយ៉ាងប្រើកាន់តែច្រើនអញ្ចឹងនេះក៏ជាអ្វីមួយដែរវាអាចធ្វើឲ្យយើងសុខចិត្តមែនប៉ុន្តែយើងត្រូវ careful បន្តិចយើងត្រូវប្រុងប្រយ័ត្នខ្លួនឯងកុំឲ្យលង់ច្រើពេកព្រោះថាវាអាចបង្កើតនៅភាពញៀននៅលើអ្វីមួយដែលមិនល្អហើយមិនធ្វើប៉ុណ្្នឹងគឺវាអាចប៉ះពាល់ដល់ការគេងរបស់យើងទៀតព្រោះថាធម្មតា Uh, scroll social media ចឹងណាយើងចែមើលមើលមើលចឹងទៅហើយដល់មកគេយើងចែមើលហើយចង់មើលទៀតមើលហើយមើលទៀតចឹងទៅអត់គេអត់អីពិបាកហ្មងចាំមែនតាដូប៉ាមីនវាអាចច្រើនមែនតើពេលយើងមើលតែកតាំងជីវិត sob ថ្ងៃនេះវាជាអ្វីមើលថាយើងច្បាមជ្រើសរើសដូប៉ាមីននៅសកម្មភាពមួយចំនួនដែលល្អល្អហើយជិះវៀងកម្អយញៀនដោយសារហ្នឹងព្រោះថាវាប្រើប្រើច្រើនមែនតើក្នុងការធ្វើ business មួយចំនួនឬបង្កើត page ចឹងសាធិទី4ជាអ្វីមួយដែលគេហៅថា oxytocin Oxytocin ហ្នឹងគឺជាសារធាតុមួយដែលបង្កើតឡើងពេលដែលយើងមានអារម្មណ៍ថា safe យើងមានអារម្មណ៍ថាយើងមានសុវត្ថិភាពនៅមនុស្សជុំវិញឬក៏ខ្ល ائل ថាយើងកំពុងនៅក្នុងអញ្ចឹងយើងអាចមាន Oxytocin ពេលដែលយើងមកប្រតិកម្មយើងចូលទីគេអញ្ចឹងទៅគឺថាយើងនៅជុំវិញដែរមនុស្សតែថាយើងជឿជាក់ រិករមនៅមួយចំនួនថាយើងមាន deep meaningful connection គឺថាស្គាល់ C ចម្រៅអញ្ចឹងហើយក៏អាចជាមួយនឹងមនុស្សទៅថាយើងស្រឡាញ់យ៉ាងដែរអញ្ចឹង oxytocin ហ្នឹងវាបង្កើតឡើងទៅដល់ក្រុមមនុស្សដែលយើងចំណាយពេលជាមួយនឹងអញ្ចឹងតែកតុងភាសាអាទិត្យទាំង9នេះ endorphin serotonin dopamine ហើយជាមួយ oxytocin ការដែលយើងស្គាល់នឹងថាខ្លួនប្រាណយើងវាមានដំណើរការយ៉ាងម៉េចពេលដែលយើងមានអរំសុខចិត្តហ្នឹងនេះគឺជាអ្វីមួយនឹងថាយើងអាចយកមក hack យកមកប្រើថាតើតាយើង ធ្វើអ្វីសប្ដាហ៍ថ្ងៃនេះដើម្បីបង្កើនសារធាតុនេះកាន់តែច្រើនចឹងវាធ្វើឲ្យអារម្មណ៍យើងកាន់តែល្អកាន់តែ positive ជាងមុនចឹងដូចបានបកស្រាយទៅតាមសាធិមួយមួយចាបកសរុបមកជាសង្ខេបនៅអ្វីដែលយើងចាប់បានគួរទៅធ្វើទីមួយគឺយើងចាប់បានធ្វើចរណាកាន់តែច្រើននៅក្នុងមួយថ្ងៃថ្ងៃឧទាហរណ៍ពេលខ្លះចឹងគឺថាយើងទៅធ្វើការយើងទៅរៀនមួយថ្ងៃអង្គុយ5 6 7ម៉ោងចឹងនៅក្នុងឡងពេលអស់ហ្នឹងយើងគិតថាតើយើងអាចបង្កើតចរណាបាន យ៉ាងមិនយកកន្ត្រានឬក៏បង្កើតឬក៏ដាក់ពេលវេលាក្នុងមួយថ្ងៃថ្ងៃដើម្បីធ្វើការហាត់ប្រាណអ៊ីចឹងមកព្រោះតែការដែលយើងធ្វើចរអាណានខ្លួនប្រាណហ្នឹងក៏វាផ្លាស់ប្ដូរនៅអារម្មណ៍របស់យើងដែរហើយមួយទៀតគឺយើងចាប់ផ្ដើមមើលតម្រូវការសម័យរបស់យើងយើងគេងគប់គាត់អត់យើងចូលគេងមកមិនអានភ្ញាក់មកមិនអានអីអាហ្នឹងជាអវ័យមួយដែលយើងគួរមើលហើយធ្វើយ៉ាងម៉េចដើម្បីឲ្យយើងគេងកាន់តែប្រសើរជំនួនយើងគេងមកធ្វើមិនឲ្យភ្ញាក់មកហើយមានកម្លាំងជំនួននេះជាអវ័យមួយដែលថាយើងអាច អសិក្សាបន្ថែមដើម្បីឲ្យគេកាន់តែល្អហើយវាក៏តេតងនឹងការបំពេញនៅតម្រូវការនៃខ្លួនប្រាណរបស់យើងនឹងយើងមើលអវ័យដែលថាយើងញ៉ាំរាល់ថ្ងៃហ្នឹងព្រោះថាអវ័យដែលយើងញ៉ាំឬក៏អវ័យដែលយើងផឹកហ្នឹងក៏វាអាចប៉ះពាល់នឹងអារម្មណ៍របស់យើងដែរអញ្ចឹងការដែលយើងកែប្រែធ្វើឲ្យការញ៉ាំរបស់យើងវាកាន់តែប្រសើរញ៉ាំអវ័យដែលថាធ្វើឲ្យយើងមានសុខភាពល្អជាងមុនក៏វាអាច influence ទាក់ទងពីអារម្មណ៍របស់យើងដែរហើយចាប់ផ្ដើមអសិក្សាតេតងពី Uh, social network របស់យើងតាក់ទងពីមនុស្សជំនាញរបស់យើងតែអ្នកណាស់ខ្លះទៅថាយើងຕົកចិត្តទៅលើឬក៏យើងមានអារម្មណ៍សុខໃຈចិត្តពេលយើងចំណាយពេលជាមួយនឹងហើយធ្វើយ៉ាងម៉េចដើម្បីឲ្យយើងគ្រប់គ្រងពេលវេលាដើម្បីមានពេលចំណាយជាមួយពួកគាត់កាន់តែច្រើនហើយមួយទៀតថាធ្វើម៉េចឲ្យស្គាល់មនុស្សបែបនេះកាន់តែច្រើននេះគឺជាអ្វីមួយដែលថាយើងគួរតែមើលព្រោះថាមនុស្សម្នីដែលនៅក្នុងជំនាញខ្លួនយើងក៏ influence ទៅលើសកម្មភាពរបស់យើងហើយជាមួយនឹងអារម្មណ៍របស់យើងដែរ នេះជាវាអ្វីមួយដែលយើងមិនគួរមើលរំលងឡើយហើយចង់ក្រោយគឺថាមានពេលវេលាមួយដែលថាយើងសម្រាកយើងរីឡាក់ទាំងចិត្តទាំងខ្លួនអីចឹងណាព្រោះថានេះគឺជាវាមួយដែលសំខាន់ក្នុងអេនដូហ្វីនដែរព្រោះថា mental មានចំណាចំណាអញ្ចឹងទេតែមានពេលមួយដែលយើងដកឃ្លាយើងសម្រាកអញ្ចឹងណាហើយការរីឡាក់ហ្នឹងដោយការសមាធិឯកវាជាវាមួយដែលអាចជួយដែរហើយនេះឲ្យជាអរម៉ូនដែលសប្បាយហើយជារបៀបមួយចំនួនវាមិនលីមីតតាម បបណ្ណងែប៉ុន្តែនេះគឺជាចំណុចសាមញ្ញមួយចំនួនតែយ៉ាងគួរមើលដើម្បីបង្កើតនៅអមមកទាំងនោះដើម្បីធ្វើអារម្មណ៍យើងវាកាន់តែបផ្សាហើយការដែលយើងមានអារម្មណ៍ល្អហ្នឹងគឺវាមិនមែនថាអូឥឡូវយើងសប្បាយអីចឹងទេប៉ុន្តែការដែលយើងមានអារម្មណ៍ល្អក៏យើងអាចជួយចែកមែកអារម្មណ៍ល្អហ្នឹងទៅមនុស្សជុំវិញរបស់យើងហើយការដែលយើងមានអារម្មណ៍ល្អយើងធ្វើការកាន់ល្អទៅទៀតអញ្ចឹងវាជាអ្វីមួយដែលថាវា impact ធំដែរការដែលយើងចាប់ផ្ដើមធ្វើឲ្យខ្លួនយើងមានអារម្មណ៍កាន់តែបផ្សាជាងមុនហ្នឹង ហើយដែរសាវិជាវិអ្វីមួយដែលប្អ្អាយទៅលើវិជ្ជាសាស្ត្រក្នុងការសិក្សាក្រុមប្រារបស់យើងតេតងពីសារទិធទាំងអស់ហ្នឹងហើយតេតងពីពីរបិរិយរបស់យើងហ្នឹងអញ្ចឹងវាក៏បង្ហាញដែរថាអារម្មណ៍របស់យើងជាវិអ្វីមួយដែលយើងអាចគ្រប់គ្រងបានអារម្មណ៍ល្អនិងពីរបិរិយរបស់យើងគឺជាវិអ្វីមួយដែលយើងអាចបកកែបាននៅខ្លួនយើងអញ្ចឹងទាំងនេះគឺអាចជាសកម្មភាពមួយចំនួនដែលយើងចាប់បានធ្វើដើម្បីធ្វើឲ្យអារម្មណ៍យើងវាកាន់បប្រសើរអរគុណក្នុងការស្ដាប់ podcast នេះហើយអ្នកក៏អាច subscribe podcast នេះទៅលើ អូខេ podcast ហ្សឹម winning app podcast ចឹងក្នុងម្ដងពេលនេះអរគុណគ្រប់គ្រងចិននិចជួបគ្នាថ្ងៃក្រោយបាយបាយ